ដីប្រាថ្នាក្រងមាននោះជាអ្វីទៅហេតុអ្វីត្រូវតម្រូវឲ្យបែកទេវតាព្រមមានដេញលោកបិទភ្នែកខត់រឿងហេតុរឿងមានរតនីជីវិតព្រះពុទ្ធស្រមៃថ្ងៃមួយបានជួបនឹងព្រះអង្គហើយឆ្លងវាវត្តសង្សារមហេតនេះតែក្រំមាបង្ខំឲ្យត្រង់ពលពាកលីចិនសែនវេទនីនឹកដល់ព្រះពុទ្ធបុគ្គលចំដោយទាំងភ្នែកប្រស្រ័យនឹងត្រង់នឹងព្រះច័ន្ទស្រីមានជាថ្មីខ្ញុំសូមធ្វើជាសាវកត្រង Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn。